សួស្តីបង បាទសួស្តីបង ហើយបងកំពុងធ្វើអីដែរ កំពុងអឺដាំដំណាំនៅអ៊ីស្រាអែលបង អឺបងប្រុសគាត់ comment ថាប្រទេសអ៊ីស្រាអែលចង់អាលាយនៅទំនើបទៀតហើយតើវាចង់អាលាយមានអត់បង អឺមនិយាយរួមទៅបើនិយាយពីសង្គ្រាមឥឡូវយើងថាសង្គ្រាមរវាងអ៊ីរ៉ង់អ៊ីស្រាអែលបើតាមខ្ញុំដឹងអ៊ីរ៉ង់ប្លង់គ្រាប់មកអ៊ីស្រាអែលច្រើនមែនតែប្រពន្ធការពារនៅអ៊ីស្រាអែលហ្នឹងវាចាប់បានស្ទើរតែទាំងអស់ហើយដែរក្លយមួយគ្រាប់ឬក៏ពីរគ្រាប់អញ្ចឹងយើងនៅហ្នឹងមិនមែនថាយើងប្រមាថឬអីទេប៉ុន្តែយើងអាចថាទុកចិត្តនៅលើបច្ចេកវិទ្យារបស់អ៊ីស្រាអែលដែរបង បាទ ដូចជាតាំងពីសង្គ្រាមថ្ងៃទី28មកអឺប្លង់ចូលរាប់រយគ្រាប់ហើយតែខ្ញុំទៅតែឃើញដូចជា3គ្រាប់នោះទេនៅទិលវីមួយនៅជាយូស្លាមពីកហ្នឹងហើយបងមកដែលនៅប្រទេសខ្មែរអីបងមកភាគច្រើនគាត់ទទួលបានព័ត៌មាន AI ក៏ឬព័ត៌មានប្រភពផ្សេងផ្សេងៗដែលមិនមែនច្បាស់ការឬក៏ព័ត៌មានកុហកដើម្បីជាប្រយោជន៍ MMO ហ្នឹងបងបងដែលមានបងប្អូនក៏ដូចជាកូនអីនៅប្រទេសអ៊ីស្រាអែលនេះកុំភ័យបារម្ភអីពួកខ្ញុំនៅសុវត្ថិភាពទេ ឥឡូវនេះពួកខ្ញុំកំពុងតែធ្វើការនៃសកម្មភាពខ្ញុំនៅថ្ងៃទីទី5 2026ពេលល្ងាចម៉ោង4អត់មានអាលាយទេបងអើយកុំ ជឿប្រភពព័ត៌មានឲ្យច្បាស់ការហ្នឹងពួកខ្ញុំនៅនេះសប្បាយធម្មតាទេសុវត្ថិភាពគាត់តែមានក្របផ្លោងចូលពិតមែនតែនៅលើមេឃអត់ធ្លាក់ដល់ដីទេគឺបាញ់ស្ទាក់ចាំនៅលើមេឃអស់ហើយវាស្ទើរសឹងតែទាំងអស់វាមិនទាំងអស់ទេ។